ខ្ញុំចូលចិត្តចង់រៀនជំនាញជួសជុលរថយន្តហ្នឹងដោយសារតែខ្ញុំចូលចិត្តនឹងមានការងារល្អទៅថ្ងៃអនាគតដោយសារតែបើសិនជាយើងរៀនចប់គឺវាមានទីផ្សារស្រាប់អញ្ចឹងយើងអាចរកប្រាក់ចំណូលដើម្បីផ្គត់ផ្គង់គ្រួសារនិងខ្លួនឯងបានខ្ញុំឈ្មោះជាមនីនិងខ្ញុំបានបញ្ចប់ការសិក្សានៅវិទ្យាល័យកំពែងនៅខេត្តតាកែវខ្ញុំមកចុះឈ្មោះរៀនវគ្គខ្លីនៅកម្មវិធី TVET 1,500,000 នាក់នៅសាលាវិទ្យាស្ថានអាស៊ីវេសេរៀនផ្នែកថែទាំនិងជួសជុលរថយន្តខ្ញុំដឹងកម្មវិធី TVET តាមរយៈមេគុំដែលគាត់បានផ្សព្វផ្សាយដើម្បីទៅរៀនបន្តអ្នកចាប់ទី12ទោះអត់មានលទ្ធភាពក៏អាចរៀនវគ្គខ្លីបានដែរខ្ញុំចូលចិត្តចង់រៀនជំនាញជួសជុលរថយន្តហ្នឹងដោយសារតែខ្ញុំចូលចិត្តនឹងមានការងារល្អទៅថ្ងៃអនាគតដោយសារតែបើសិនជាយើងរៀនចប់គឺវាមានទីផ្សារស្រាប់អញ្ចឹងយើងអាចរកប្រាក់ចំណូលដើម្បីផ្គត់ផ្គង់គ្រួសារនិងខ្លួនឯងបានបើតាមគ្រួសារគាត់ព្រមដោយសារតែរបៀបថាឃើញបងដែលគាត់រៀនចប់មុនគឺគាត់មានការងារល្អខ្ញុំទើបតែបញ្ចប់ការសិក្សាទី12បានជាខ្ញុំជ្រើសរើសកម្មវិធី TVET ដោយសារតែខ្ញុំមានជីវភាពខ្វះខាតនៅពេលដែលខ្ញុំមានបានក្រីក្រខ្ញុំទទួលបានការសិក្សាដោយឥតគិតថ្លៃនិងក្នុងមួយខែខ្ញុំទទួលបានប្រាក់ឧបត្ថម្ភក្នុងមួយខែ$70និងលោកគ្រូអ្នកគ្រូនៅសាលាវិទ្យាស្ថានអាស៊ីវេសេបានផ្ដល់កន្លែងស្នាក់នៅដោយឥតគិតថ្លៃជាពិសេសទទួលបានចំណេះជំនាញច្បាស់លាស់និងបច្ចេកទេសងាយស្រួលក្នុងការរកការងារធ្វើ